và chạy cả tế cái chân này chùm này xong rắp cô bóng bóng được sạch. Cả thơ bọt máu chia chùm này bóng bóng cổ. Bọt máu cứ chết máu rửa rốt cả chiệt nơi sọ để cắt chia cầm nát là ẩn ẩn hay rửa xa tốt cần lãnh của mình cho đòi đạn nông thông bật chết rửa thong plastic bật chết phong và rồi bọt máu cứ nguyên xa rửa thiệt bóng bóng nâng chui ở cố thông thoát bàn cháp rồi hạ. Các phần lực tức mới bỏ màu. Các sẽ có ác phần lực và điểm mán tức mới bỏ màu được luôn ánh à sáy lơ đồng rau cá chết đánh phần lực bỏ màu chia chùm này cụ. Tức mới bỏ màu ní ác là xa tốt bán trông tái mùi ở tích phần nọc. Sẽ mắc sự thiết phần lực tức mới bỏ màu. Màu sọ tùm ngôn xôn trên 5 kg. Score tùm ngôn 2 gram. Tức sốt chấm nốt 10 lít. Đọt tức miên chấm nốt 10 lít. Pro đạp vô cộng hát bê hạ. Rồi biểu thuở tức mếp ọt màu. Bốc màu sốt chấm nốt xôn chấm 5 kg. Ôi mốt rồi bút dột tức màu. Nâng chọc ôi bán sạch. Chia muối đầm rong cổ nạt sạch. Đã mình miền chóp xa rực thiết xinh xinh được chia chiếc bái nâng xả bú chiếc đàm. Rồi biết phụ, dục tực máu để chọc bán tổ lê chi mùi sco xuân chốt bị khám, nâng tức chồng nọc xuân chốt trầm lịp, bần tọc muốc chọc chốt tực nồng đọc kéo sát, rút bật đọc ở chết mình ở miền cho trình trồi. Cá rực xa tục, tráo trút bị nực vì con nập hiếp tức. Mới bỏ màu. Tức bỏ màu trâu để xa tốt còn lại trở trẻ là mồm. Mình cứ đau hay mất trở trẻ bệnh. Khi nông rời dạp bếp 7 ngày bằng tập mốt trâu dục đó mốt bị nịch mơ con nập hiệp nâng vô cùng hạp của rồi bỏ tức mới bỏ màu. Cùng hạp là ổ thật nâu chân lọc phí 7 từ 4 chân pram. Rồi biếp lề mới bỏ màu xong rạp phớ bỏ màu. Dân mình ách dốt tức mấy bỏ máu một rõ để tốt bàn tì. Tức mấy bỏ máu mùi đọp. Trấu dốt từ lệ tức bàn thêm chùm nóc đọp liệt chìa môn sánh tựm ách lệ thớ chìa bỏ máu bàn. Đồng nào cá này cá thớ bỏ máu. Trốt máu sọ rồi đã hà lối sọ bọp. Hắn rừng cáp trên trám ôi lạc tối tội. Bỏ rước bánh tức mê bỏ máu đè lê tức ở xóp lõ nóng quá rì màn xôn trượt gram lít nóng máu 1-2 kg. Chọc máu chốt nóng thông plastic rửa thúng mình thông plastic nấu khẳng nóng bằng tích mà đón bằng tích mà đón đòi chón bằng hát bòi nền. Chọn mót thông plastic đôi mình ối mình chó nấu khẳng nóng bà ác bớt chó tránh vì thông. Rồi chọn cùng ốc cho trộn. Rồi xa tốt dàn tích chùm nuốn bấy ẩn tật. Từ bái giúp tục đón ôi cô xì bàn. Xôn xùm có thá ọ smau đài lõ mình bố lưỡng chắc nâng miễn khẩn chùn. Rồi xanh bá ọ smau mình bố cổ máu. Rồi phát rước độc sắt mình trọng đón ôi cô cổ bày xin lực tì. Cạp đón ôi cô xì. Các sĩ có ai đó trong này bỏ máu ở cô cổ bay xí chỉ riêng rõt ngày từ 8 ba đêm mát đầy miền. Cô cổ bay mùi bán ai xí bỏ máu trong nuôn 10 kg nông bị ngày đời lê chỉ mũi trong này xây xình tiết đời chế trong bá nước máu chỉ đàn. Cô đó bỏ máu đỏ sạch mế cổng buông bằng màu cốn rứa chùa rõ ổ tiếng nâng bóng bón sánh lụi chỉ đàn. Cả thớ trong bằng áp chia trong này cổ.
ស្មៅសម្រាប់គោស្ទើរគ្រប់កន្លែងមានការខ្វះខាតពិសេសនៅរដូវប្រាំងដូច្នេះកសិករត្រូវកែច្នៃចំណីដែលមានឲ្យមានរសជាតិនិងមានសារជាតិបំប៉នគ្រប់គ្រាន់ការផ្ដល់ចំបើងធម្មតាតែមួយមុខមិនអាចជួយឲ្យគោទទួលបានសារជាតិគ្រប់គ្រាន់សម្រាប់ការលូតលាស់ឡើយព្រោះវាគ្រាន់តែជួយឲ្យបានត្រឹមបំពេញក្រពះនិងបំបត្តិការស្រេកឃ្លានប៉ុណ្ណោះគុណប្រយោជន៍ចំបើងផ្អាប់តាមរយៈការពិសោធន៍បង្ហាញថាចំបើងស្ងួតធម្មតាមានប្រូតេអ៊ីន1ទៅ4%ចំណែកចំបើងផ្អាប់មាន8ទៅ10%និងបន្ថែមអាម៉ូញ៉ានីត្រូសែនក្នុងក្រពះគោទៅតាមតម្រូវការបន្ថែមការរំលាយអាហារបានរហូតដល់10ទៅ15%គោស៊ីចំបើងច្រើនជាងមិនបានផ្អាប់រហូតដល់30ទៅ40%គោមានកម្លាំងខ្លាំងសម្រាប់អូសទាញបានល្អដល់ចំបើងផ្អាប់ជាមួយចំណីក្របធ្វើឲ្យគោមានការធំធាត់លឿនបច្ចេកទេសនៃការកែច្នៃចំបើងផ្អាប់ជាចំណីបំពន់គោឧបករណ៍និងសម្ភារៈសម្រាប់កែច្នៃចំបើងផ្អាប់មានដូចជាចំបើង100គីឡូក្រាមទឹក100លីត្រធុងទឹកមានចំពួយផ្កាឈូកជញ្ជីងក្រណាត់តង់ឬក្រណាត់កៅស៊ូឬអានជីអុយរ៉េ2គីឡូក្រាមកំបោរស2គីឡូក្រាមខ្សែសម្រាប់ចងចំបើងវិធីធ្វើចំបើងផ្អាប់លាយជីអុយរ៉េ2គីឡូក្រាមនិងកំបោរថ្ម2គីឡូក្រាមជាមួយទឹក100លីត្ររួចកូរឲ្យសព្វរៀបចំបើងជាស្រទាប់ក្នុងរោងឬថង់បន្ទាប់មកស្រោចទឹកជីអុយរ៉េពីលើត្រូវធ្វើដូចគ្នារហូតដល់អស់ចំបើង100គីឡូក្រាមចងមកថង់ឬគ្របមកអាងឲ្យជិតដោយមិនឲ្យទឹកភ្លៀងហូរចូលអាប់ទុករយៈពេល10ថ្ងៃទើបយកមកឲ្យគោក្របីស៊ីបានត្រូវយកឲ្យស៊ីតាមស្រទាប់ចំបើងហើយពេលយកចេញរួចត្រូវគ្របវិញឲ្យបានត្រឹមត្រូវសូមសង្កល់ថាប្រសិនបើចំហធ្វើឲ្យចំបើងហើរក្លិនព្រមទាំងរក្សាមិនបានយូរចំបើងផ្អាប់ដែលមានលក្ខណៈល្អមានដូចជាមានពណ៌ក្រហមចាស់បើប្រៀបធៀបជាមួយចំបើងធម្មតាមានក្លិនក្រអូបឈួលនិងមានសំណើមប្រមាណ40ទៅ50%មានលក្ខណៈទន់គួរឲ្យចង់ស៊ីមិនមានដុះផ្សិតប្រសិនបើមានដុះផ្សិតត្រូវយកទៅហាលថ្ងៃជាមុនសិនការផ្ដល់ឲ្យសត្វស៊ីកសិករអាចធ្វើចំបើងផ្អាប់បន្តបន្តគ្នាដើម្បីឲ្យស៊ីបានយូរបើមានសត្វច្រើនត្រូវយកចំបើងហាលថ្ងៃឲ្យស្ងួតជាមុននិងយកឲ្យសត្វស៊ីចំបើងផ្អាប់នៅសល់ពីសត្វស៊ីត្រូវយកទៅលេងជាមួយចំបើងថ្មីព្រោះវាចំណេញពេលវេលានិងមានប្រសិទ្ធភាពខ្ពស់ផងដែរត្រូវដាក់ចំបើងផ្អាប់ឲ្យគោស៊ីបន្តិចម្ដងបន្តិចម្ដងហើយនឹងស៊ីច្រើនឡើងច្រើនឡើងក្នុងរយៈពេល3ទៅ4ថ្ងៃយើងអាចឲ្យគោស៊ីឲ្យឆ្អែតជារៀងរាល់ថ្ងៃដោយលេងជាមួយចំបើងធម្មតាដល់ចំបើងផ្អាប់ឲ្យគោស៊ីពេលយប់ច្រើនជាងពេលថ្ងៃត្រូវដាក់ទឹកឲ្យគោផឹករហូតក្នុងពេលដាក់ចំបើងផ្អាប់ឲ្យស៊ីការកែច្នៃស្លឹកដំឡូងមីជាចំណីគោការផ្ដល់ស្លឹកដំឡូងមីស្ងួតជាចំណីគោជួយកាត់បន្ថយការចំណាយដើមទុននិងពេលវេលាក្នុងការចិញ្ចឹមគោជាពិសេសកសិករអាចប្រើប្រាស់មើមជាចំណីអាហារផ្ទាល់ខ្លួននិងជាចំណីសត្វដ៏ល្អការប្រើប្រាស់ស្លឹកដំឡូងមីស្ងួតជាចំណីគោជួយធ្វើឲ្យចំណីមានគុណភាពល្អនិងមានប្រូតេអ៊ីនខ្ពស់ផលប្រយោជន៍ស្លឹកដំឡូងមីដល់ប្រូតេអ៊ីនសារធាតុរ៉ែនិងថាមពលកាត់បន្ថយពពួកប៉ារ៉ាស៊ីតខាងក្នុងជាចំណីបន្ថែមជំនួយដល់ការរំលាយអាហាររបស់សត្វទំពាអៀន
ការប្រមូលផលស្លឹកដំឡូងមីពេលវេលាប្រមូលផលស្លឹកដំឡូងមីការប្រមូលផលស្លឹកដំឡូងមីសម្រាប់ធ្វើជាស្លឹកដំឡូងមីស្ងួតក្រោយពេលដាំបាន4ខែនិងបន្តមកទៀតអាចប្រមូលផលបានពីខែម្ដងរហូតដល់ពេលប្រមូលផលមើលរបៀបប្រមូលផលស្លឹកដំឡូងពេលប្រមូលផលលើកទី1ត្រូវកាច់ដើមកម្ពស់ពីដីប្រមាណ3ទៅ6តឹកហើយជាបន្តបន្តត្រូវកាច់ដើមដំឡូងមីរំកិលឡើងលើពីកន្លែងកាច់មុន3សង់ទីម៉ែត្ររាល់ពេលកាច់មួយលើកមួយលើកការយកស្លឹកនិងមើមដំឡូងមីបុកហាលឲ្យស្ងួតដើម្បីធ្វើជាចំណីគោរបៀបចិញ្ច្រាំចុងនិងស្លឹកដំឡូងមីមែកខាងចុងនិងស្លឹកដំឡូងមីដែលកាច់បានត្រូវចិញ្ច្រាំឲ្យល្អិតល្អិតឬកំណាត់ខ្លីៗសូមចំណាំថាមិនត្រូវទុកស្លឹកដំឡូងមីឡើងពណ៌លឿងដែលនាំឲ្យខូចគុណភាពនោះទេរបៀបហាលថ្ងៃក្រោយពីចិញ្ច្រាំរួចត្រូវយកមកហាលលើកម្រាលដោយពង្រីកស្តើងស្តើងឲ្យបានស្ងួតល្អគួរហាលលើកៅស៊ូតង់ឬសង្កសីឬកម្រាលផ្សេងៗដែលឆាប់ស្ងួតការរក្សាទុកស្លឹកដំឡូងមីស្ងួតនិងត្រូវច្របាវឬការុងហើយរក្សាទុកឲ្យបានល្អបើស្លឹកដំឡូងមីស្ងួតមិនត្រូវទឹកឬសើមនោះទេវាអាចរក្សាបានរហូតដល់6ខែដោយមិនខូចគុណភាពការផ្ដល់អេកូស៊ីកសិករអាចយកស្លឹកដំឡូងមីស្ងួតចំនួន20ទៅ30គីឡូក្រាមលាយជាមួយចំបើងផ្អាប់ចំនួន100គីឡូក្រាមអេកូស៊ីគោមួយក្បាលអាចស៊ីស្លឹកដំឡូងមីស្ងួតចំនួន200ក្រាមក្នុងមួយថ្ងៃបច្ចេកទេសធ្វើស្លឹកដំឡូងមីផ្អាប់ការផ្អាប់ជាវិធីសាស្ត្រមួយដែលមានប្រសិទ្ធភាពនិងងាយស្រួលដើម្បីរក្សាស្លឹកដំឡូងមីឲ្យមានគុណភាពល្អសម្រាប់ធ្វើជាចំណីសត្វរបៀបធ្វើបេះស្លឹកនិងទងពីដើមដំឡូងរួចយកទៅហាលថ្ងៃបន្តិចចន្លោះពី3ទៅ4ម៉ោងអាស្រ័យទៅលើអាកាសធាតុក្នុងស្លឹកដំឡូង10គីឡូក្រាមលាយជាមួយស្ករត្នោត 0.5 គីឡូក្រាមនិងទឹក 0.5 លីត្រច្របល់ចូលគ្នាឲ្យសព្វច្រកចូលទៅក្នុងថង់ផ្លាស្ទិករួចច្របាច់យកខ្យល់ចេញឲ្យអស់ពីក្នុងថង់បន្ទាប់មកចងមកថង់ជាមួយពោះវៀនកៅស៊ូកង់ដាក់ចូលក្នុងពាងឬកប់ក្នុងដីការផ្ដល់ឲ្យសត្វស៊ីក្រោយពេលអាប់បានរយៈពេលពី25ទៅ30ថ្ងៃទើបអាចយកស្លឹកដំឡូងមីផ្អាប់ឲ្យសត្វស៊ីបានក្នុងគោមួយក្បាលអាចដល់ពី3ទៅ5គីឡូក្រាមក្នុងមួយថ្ងៃស្លឹកដំឡូងផ្អាប់អាចរក្សាទុកបានរយៈពេល6ខែការកែច្នៃស្លឹកនិងមើមដំឡូងមីស្ងួតជាចំណីគោការធ្វើចំណីផ្សំតាមផ្ទះសម្រាប់ជាចំណីបំពន់គោចំណីផ្សំនេះមានសារជាតិខ្ពស់គ្រប់គ្រាន់ដូចជាប្រូតេអ៊ីនវីតាមីនថាមពលនិងសារធាតុរ៉ែដែលធ្វើឲ្យគោក្របីលូតលាស់ធំធាត់បានឆាប់រហ័សឆាប់រកឈ្មោលនិងមានកម្លាំងមាំមួនកសិករអាចរកទិញគោស្គមស្គមដើម្បីយកមកចិញ្ចឹមបំពន់យកសាច់សម្រាប់លក់បន្តបានការធ្វើស្លឹកនិងចំណីមើមដំឡូងមីស្ងួតដូចគ្នានឹងការផលិតស្លឹកដំឡូងមីស្ងួតផងដែរគឺស្លឹកនិងចុងដំឡូងមីត្រូវចិញ្ច្រាំឲ្យល្អិតរួចហាលឲ្យស្ងួតចំណែកមើមដំឡូងត្រូវចិតស្ដើងស្ដើងរួចហាលឲ្យស្ងួតល្អស្លឹកនិងមើមដំឡូងស្ងួតច្រកក្នុងបាវឬការុងដើម្បីទុកលាយជាមួយចំណីផ្សំផ្សេងៗទៀតសម្រាប់បំពន់គោរូបមន្តលេខចំណៃចំណិតមើមដំឡូងមីស្ងួត7គីឡូក្រាមស្លឹកដំឡូងមីស្ងួត3គីឡូក្រាមកន្ទក់12គីឡូក្រាមជីអុយរ៉េ300ក្រាម
អំបិល250ក្រាមស្ករ250ក្រាមទឹក250ក្រាមចំពោះស្ករនិងទឹកត្រកូលឲ្យរលាយចូលគ្នាឲ្យសព្វជាមួយសិនរួចប្រោះឬរលាស់លើចំណីផ្សំហើយកូរច្របល់ឲ្យសព្វរបៀបដោះចំណីមេផើមនិងមេកំពង់បំបៅដោះកូនឲ្យស៊ី300ក្រាមក្នុងមួយក្បាលក្នុងមួយថ្ងៃកូរអូសទាញនិងកូរបំពន់យកសាច់500ក្រាមទៅ1គីឡូក្រាមក្នុងមួយក្បាលក្នុងមួយថ្ងៃ